នខ្ញុំរត់បាន10គីឡូជាងមុនហ្នឹងអស់អស់កម្លាំងហើយតែឥឡូវមកដល់នេះខ្ញុំមានកម្លាំង មានកម្លាំងហ្មងអាយ៉ា ចាំបាច់ធ្វើយ៉ាងធ្វើអី ចែកចែកបងឥឡូវនេះយើងគីឡូទី12បាទ អូ Cambodia Cambodia បាទញាក់សាច់ហើយបាទពូលីខោម៉ោង4បាទនេះគឺបងតបានសាច់ដុំហើយហើយបងប្អូនឆ្ងល់កកទៅអីបាទនេះគឺសកម្មភាពត្រៀមសម្រាប់ការរត់ម៉ារ៉ាតុង21គីឡូនៅខេត្តផ្សេងនោះបាទកំពង់សោមអញ្ចឹងព្រឹកឡើងយើងក្រោកតាំងម៉ោង4ដល់4ព្រឹកអញ្ចឹងអ្នកអត់ធ្លាប់រត់ឃើញគេរត់គេក្រោកម៉ោងប៉ុន្មានគេធ្វើអីខ្លះនេះសកម្មភាពវីដេអូហ្នឹងគឺបង្ហាញបងប្អូនហ្នឹងបាទ ចាំ ពូលី បងប្អូន ពងរៀបរាប់ ថា ខ្លះហើយ ខ្ញុំរត់3គីឡូបាទខ្ញុំរត់21គីឡូហើយបើសិនបងប្អូនរត់5គីឡូហើយចង់សាកបង21គីឡូគេខត់ទេបាទគេឲ្យយើងរត់បានទឹកខ្ញុំ ស្នាក់ជុំអានេះដល់ដល់យប់ក្រោកមកគឺប្រូចហ្មងដោយសារអត់មានពេលទេ ខ្ញុំពាក់ដេកទៅយប់មានអី នេះសាច់ឈ្មោះ គាត់ឈ្នះអៅប៉ុណ្ណេះឲ្យរត់ចោលស្រុកហ្នឹងអត់មានលបឿនធម្មតារត់ចាំតែកាទៀវ បាទនេះសេះទុនសាយក្រហមរបស់ខ្ញុំណាគឺឌីម៉ៃបាទគូនេះគឺជួយខ្ញុំបានច្រើនមែនទេអត់មាន sponsor ណាតែនិយាយទេបាទដោយសារពាក់ទៅស្រួលចេះចុះ អូដាក់វីហូបមួយសិនពីរគ្រាប់សម្រាប់ការរត់ថ្ងៃនេះបាទអញ្ចឹងអរគុណវីហូសម្រាប់ជួយដល់សាកញ្ញាស្លាក40យីអេ នេះទៅពេលសុំជើងវីម៉ៃនេះចឹងបងប្អូនឃើញហើយមែននេះបាទពូលីលេងទាញវីហូបថ្នាំស្លាកដសៃរបស់យើងនេះគឺដាក់ពីរគ្រាប់មុនរត់នេះខ្ញុំក៏អស់ពីរគ្រាប់ដែរអញ្ចឹងមុនរត់យើងមានថ្នាំវីហូបហ្នឹងបាទញ៉ាំទៅជួយសម្រួលសរសៃសម្រួលសាច់ដុំរបស់យើងបានល្អមែនទេ ហើយលឿនជាងមុន ពេលព្រឹកព្រលឹមតែម្ដងបងហើយធម្មតានៅភ្នំពេញមិនគ្របម៉ោង4ប៉ុណ្ណឹងទេបាទអាចគ្របម៉ោង6 7អីបាទ ណែរបស់លេងនេះបងប្អូនយូម៉ែយីខៀវដាក់ខៀវអត់ដឹងកន្លែងគេមកសមុទ្រយីអាវខៀវផ្លាកខៀវមិនតាខៀវលបឿននៅខៀវថ្ងៃនេះចឹងលេងជាមួយបងបងជនជាតិទីមើលបាទកម្ពុជាមិនមែនធម្មតាទេ OK check ហើយនេះអ្នកនំមួយហ្នឹងចែកចែកគាត់លើនេះយើងដល់ warm up ហើយបាទបាទបន្ទាប់ពីតុបតែងខ្លួនហើយឥឡូវយើងធ្វើការ warm up តិចបាទគឺសម្រួលសាច់ដុំបាទអញ្ចឹងក្បាច់ warm up ហ្នឹងគឺងាយងាយសាមញ្ញសាមញ្ញឥឡូវម៉ោង4កន្លះហើយអញ្ចឹង warm up 1 2 3 4 5ទៅដើម្បីចាំបងបងនៅគាត់រៀបចំខ្លួនបាទហើយកន្លែង warm up នេះគឺនៅឆ្ងាយពីកន្លែងរត់បាទដោយសារតែយើងចាំគ្នាអញ្ចឹងកុំឲ្យខាតពេលចាប់ផ្ដើម warm up ទីសរសៃឆ្វេងស្ដាំឆ្វេងស្ដាំអញ្ចឹងទៅដល់កុំឲ្យរត់ទៅយើងរមួលពើឬក៏យើងជាប់សរសៃបានលោតចុះលោតឡើងលោតចុះលោតឡើងលោតចុះលោតឡើងគឺញាក់សាច់តែម្ដងបាទថ្ងៃនេះ voice over ឲ្យបងប្អូនស្ដាប់កុំឲ្យឃើញសកម្មភាពអត់មាន voice over អញ្ចឹងណាបាទហើយនេះទាញបាទតាមក្បាច់រៀន YouTube ខ្លះបងបងខ្លះហើយរៀនពីបដាល់អីខ្លះទៅបាទទាញចុះទាញឡើងនេះតែមិនឲ្យតសៃរបស់យើងស្រួលហើយបើសិនជាអាចមុនយើងរត់គឺឲ្យបែកញើសតិចក៏បានដែរបងប្អូនមុនយើងរត់យើងធ្វើចលនាយើងបែកញើសទៅពេលយើងរត់គឺយើងអត់ហត់ទេបាទអាច3គីឡូ4គីឡូដំបូងហ្នឹងគឺយើងអត់មានការហត់ឬក៏ធ្វើឲ្យយើងលំបាករមួលពើឬក៏ឈឺសរសៃអីទេអញ្ចឹងបន្តឆ្លីចុះឆ្លីឡើងមកញាក់ចកេះញាក់អីយ៉ាងមកបាទធ្វើម៉េចឲ្យសរសៃរបស់យើងស្រួលដំណើរការគេហៅថាមុននឹងយើងចូលទីលានប្រយុទ្ធការ warm up នឹងសំខាន់ណាស់អញ្ចឹងកីឡាករដែលអត់បាន warm up ទេពេលយើងចូលអាចប្រឈមនឹងការរបួសឬក៏រមួលពើឬក៏ឈឺសរសៃជាអញ្ចឹងទៅបាទនេះគឺសកម្មភាពខ្លីៗមកពេលយប់ម៉ោង4កន្លះនៅទឹកដីខេត្តព្រះសីហនុបាទនេះសកម្មភាពទាញដៃទាញជើងទាញអីចឹងណាបងប្អូនធ្វើម៉េចឲ្យយើងស្រួលបាទនេះយើង warm up រួចហើយតែសារតែចាំគ្នានេះទៀតដល់ម៉ោងត្រូវរត់ហើយបាទគេបាទកន្លែងនេះគឺមានត្រីមកហើយបាទចាប់ដើម warm up ហើយនេះក្បាច់គូឡៅសំណាងបាទក្បាច់ warm up អ្នកបដាល់អ្នកចូលចិត្តមើលបដាល់គឺដឹងហើយបាទលោតចុះលោតឡើងមិនឲ្យយើងបែកញើសស្រួលសាច់បើយើងទាញអស់ហើយបាទយើងទាញសរសៃបានច្រើនហើយខ្លីៗបាទអញ្ចឹងឃើញបទពិសោធន៍រត់21គីឡូនេះពេលដែលយើងបាន warm up មុនបានច្រើនគឺពេលដែលខ្ញុំរត់គឺអត់មានបញ្ហារបួសអីទេបាទគឺ smooth ល្អមែនទែននេះគឺជាទស្សនវិជ្ជា warm up ចឹងយើងទាញចុះទាញឡើងទៅធ្វើម៉េចឲ្យសរសៃរបស់យើងបានស្រួលបាទក្បាច់ឥឡូវ លោកធៀងមកបាទ អូមែនមានលិតល្អសោះ បាទ OK បាទនេះមកនេះបងបាទ នេះកីឡាករសួរទៀត អឺជំរាបសួរអ្នកគ្រូបាទអូបាទអ្នកគ្រូក៏មកតង់ដែរគេនេះបាទអ្នកគ្រូជំរាបសួរអ្នកគ្រូរំភើអ្នកគ្រូគេនេះរំភើបែ អរំភើបអីភ័យហ្មងគាត់ផង អីអ្នកគ្រូបាទបាទអ្នកគ្រូរំភើបងភ័យផងបាទ OK បាទ see you ជួបគ្នានៅទីលានរត់ bye bye វ៉ាវមេមេត្រីប្រយុទ្ធបាទ បាទទស្សនភាពជាប់ឆ្នេរពេលព្រឹកឡើងនេះគឺ fresh មែនទែនបងប្អូនបាទ fresh ស្រស់ស្រាយមែនទែនបាទនៅប្រសេនុយើងស្អាតហើយពេលដែលយើងរត់ហ្នឹងគឺមានបងប្អូនបងបងនេះបាទគាត់ខកតាំងពីម៉ោង2ម៉ោង3មកធ្វើការសម្រាប់ទឹកយើងចឹងតែ2គីឡូអីមានទឹកសម្រាប់ទទួលទានមានភេសជ្ជៈ VH ជាវមានអឺចេកមានឪឡឹកអីផ្សេងផ្សេងៗដែលគាត់ដាក់នៅតាមផ្លូវនេះបាទ 21គីឡូបាទស៊ីផុយ ស៊ីខស៊ីខ បងប្អូនអើយគោលដៅយើងធំយើងត្រូវតែបរិសមត្ថភាពរបស់យើង បាទកន្លែងនេះគឺរត់ បងប្អូនចង់លេងសមុទ្រអត់ មានសម័យ ឆ្នេរបាទ លេងសម័យមកសមុទ្រទេ ឃើញមើលបងប្អូនឃើញទឹកសមុទ្រហ្នឹងបាទគឺមួយបងបង អានេះមកដល់ឃើញ រត់ហ្នឹងមិនមែនយើងរត់រហូតបងប្អូនបើសិនជាយើងនេះយើងអាចដើរបានខ្លះអញ្ចឹងណាបើសិនជាយើងហត់បេះដូងយើងលុតខ្លាំងយើងដើរបានប៉ុន្តែពួកខ្ញុំដោយសារតែយើងកំណត់ម៉ោងធ្វើម៉េចហើយយើងរត់បានក្រោម2ម៉ោងឬក៏2ម៉ោងតិចតួចអាហ្នឹងគឺជាគោលដៅរបស់យើងដែលយើងរត់បាន អីតែម្ដងចិត្ត10គីឡូបងចិត្ត10គីឡូហើយយ៉ា អញ្ចឹងកន្លែងនេះដល់10គីឡូហើយអាចតែ50%នៃគោលដៅហើយអញ្ចឹងព្រះអាទិត្យចាប់ដើមរះហើយបងឃើញហើយបាទគឺយើងហត់កន្លែងឡើងចំណតឡើងទីទួលខ្ពស់មួយហើយយើងបន្តទៅមុខទៀតបាទ ចិត្តបាន50%នៃគោលដៅហើយ បើយើងរត់សบายសบายបាទបើយើងរត់អឺបខំឲ្យដល់គោលដៅពេកវាអត់សบายទេបាទអញ្ចឹងយើងរត់លេងលេងបាទសบายមួយបងបងដែលគាត់ចូលរួមរត់ហ្នឹងហើយមើលទេសភាពអីចឹងណាបាទកាលណាយើងរត់បខំពេកយើងយើងរត់យើងចង់ដល់គោលដៅប៉ុន្តែយើងអត់សบายយើងរត់បខំយើងហត់ យើងចិត្ត ដូច ដល់ក បង ន្លែងខ្មែរ ប្អូនធ្វើការងារចឹង បានមុខ ធ្វើ នោះបាទ សบายសบายធ្វើផងធ្វើការងារ យើងធ្វើបាន ការងារការងារគឺយើងចាប់ដល់គោលដៅ យើងធ្វើខ្លាយដូចគ្នា OK Hello បងអូគ្លីឯងសយេហើយខាងនេះក៏គ្លីឯងដែរស៊ូស៊ូបងបាទអេមបាទវ៉ាវ Yes យើងដល់បថោងហើយបាទជាមួយបងបាទបងដល់បថោងហើយ Happy បងបាទខាងនេះបងក៏មកតន់ដែរមិនធម្មតាបាទវរៈនារីរបស់យើងដែរបាទទៅហើយទៅហើយបាទ ដល់កន្លែងនេះគឺយើងដល់កន្លែងបថោងហើយបងប្អូនបងប្អូនធ្លាប់ជិះឡានទៅមែនអត់ប៉ុន្តែពួកខ្ញុំខ្ញុំរត់ទៅបាទគឺពិសេសមែនទែននៅព្រះអាទិត្យកំពុងតែចាប់ផ្ដើមរះស្អាតហើយអត់មានមនុស្សទេបាទស្មាននេះម៉ោងខ្ទង់6អី6ព្រឹកបាទទស្សនភាពហ្នឹងគឺពិសេសមែនទែនបាទអញ្ចឹងនេះគឺ បន្ទាប់ពី កន្លែងហ្នឹងជាកន្លែងនៅពិបាកជាងគេ 10គីឡូហើយបងប្អូនចូលនេះ ហ្នឹង ឡើងវិញ ឲ្យជើងបងប្អូនសាក់គិតមើលអ្នកអត់ទៅក្នុងសោមបាទទាំង លេសោយបាទ ទាំងឡា បងតាំងជើង ពិសេសកន្លែងចំណតហ្នឹងគឺយើងតឹងជើងហ្នឹង នេះយើង ដល់ចំណតនេះយើងចូល10គីឡូ មិញ ជាង យើងចុះទៅដល់ឯបថោងនោះបងឃើញហើយយើងឡើងមកវិញបាទគេឃើញឡើងពិបាកហើយឡើងចុះស្រួលទៅឡើងពិបាកនេះជាច្បាប់ធម្មជាតិហ្នឹងបងណាពេលយើងចង់ឡើងពេលយើងចង់ឡើងទៅលើបាទ ចាំមកលត់ផលមួយ ចាំមកផលមួយបាទ ស្រួលទេ គេស្រួលហើយ បានស្រួលបានស្រួលគេបានជួបគ្នា តែបើចុះវិញគឺស្រួលបាទ OK ចឹងថាយើងរីករាយមួយដំណើរឡើងបាទណ៎បងស្រីក៏រត់បាទអ្នកនេះខាងនោះគេ ទៅអាហ្វ្រិកមក បាទគាត់ណាំងណានអីនោះបាទម៉ាដាមសាហាវមែននេះ fresh ហ្នឹងម៉ោងទៅម៉ោង6ជាង1កន្លះអូអែម យ៉ា14គីឡូឯតា OK យើងបាន14គីឡូហើយជិតគ្រប់ហើយ OK បងប្អូនខ្ញុំរត់បាន10គីឡូជាងមុនហ្នឹងអស់អស់កម្លាំងហើយតែឥឡូវមកដល់នេះខ្ញុំមានកម្លាំង មានកម្លាំងហ្មងអាយ៉ាចឹងហ៎មានកម្លាំងហ៎ ខ្ញុំមានកម្លាំងចិត្តវិញ អូខ្ញុំដែរ ចឹងរត់ប៉ុណ្ណឹងអត់ហត់ទេឃើញអត់រត់ប៉ុណ្ណឹងអត់ហត់ទេ ថ្ងៃផុតហ្នឹងបានហត់ ប៉ុណ្ណឹងមិនហត់អូតាមមើលនេះអ្នកអ្នកចាំឲ្យកម្លាំងចិត្តចឹងខ្ញុំហត់ឃើញ ឥឡូវជុលមួយហ្មងអញ្ចឹង ជិលមួយសុំជិលមួយ ទឹកស នេះបាទ ឈៀ នេះបងប្អូនឡើងពេញមកធ្វើពលពេញមក បងប្អូនគាត់អត់សាគាត់ងើបទៅម៉ោង3មកដាក់ទឹកឲ្យយើង គាត់ទៅម៉ោង3 2 2យកងើបដល់ម៉ោង អុយមកចង្រៃនិយាយខុសនិយាយខុសជាតិអត់ជាតិអត់ ចាក់ដល់បេះដូងបងបាទ អស់បាត់ទេនេះនេះនេះអស់បាត់ហើយអូយអរគុណបងស្រីទាំងពីរសូមឲ្យឲ្យជួបស្នេហាស្មោះគ្រប់ពេលវេលា ចម្លែកបង ណែចេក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  លើ TikTok តែមិនដើម្បីយើង តាមមួយខែទៅបី មកពីភ្នំអូនមកភ្នំពេញដែរមែន ខ្ញុំនៅកំពង់សោម អ្នកពងសោមអ្នកព សួ ងសោម រសួរកំងសួរកំងគឺសម្បត្តិដូចជាអំបិលទឹកត្រី យើងមកពីភ្នំពេញយើងនេះមានអ្នកពងសោមចាំទទួលយើងហ៎ បាក់មក បាទឥឡូវនេះគីឡូទី12បាទគីឡូទី12កីឡាករយើងប៉ះកង់មួយបាទគឺថាប៉ះកង់ឡានមួយ មកប៉ុណ្ណាសិនតិចទៀត ប៉ះប៉ុណ្ណាសិនបាទ ប៉ុណ្ណា នេះយើងទៅនេះ យើងអាចធ្វើបានដែរ យើងអាចធ្វើបានដែរថ្ងៃនេះយើងរត់ដល់ខ្មែរអាចធ្វើបានជាងបងប្អូនក៏អាចធ្វើបានដែរកុំចោះចាញ់ មកចោះចាញ់ចោះឈ្មោះលឿន ជីវិតមិនស្រួលស្រួលទេជីវិត ហ្នឹងហើយ ឃើញ ដេកតែឈឺដែរ ដេកចឹងក៏ឈឺដែរបងប្អូនក៏រត់ថាស្អាតដែរឃើញ ស្អាតដែរ តែបានផ្ដល់កិត្តិយសសូមគ្រប់ថ្លែងអំណរគុណឯកឧត្តមបាន លីដល់ក្រោយ ខ្ញុំសូមគ្រប់ថ្លែងអំណរសូមអញ្ជើញគ្រប់ទងជាតិនៃព្រះរាជាណាចក្រកម្ពុជាគ្រប់ Yes អូមែនកណោបានកណោបានហើយមួយបាទ លុយមកលុយមក លុយមកលុយមក មួយដែរអរគុណ លុយមកលុយមកលុ សុក យមក មាសសុកមាសនេះមាសមកថ្លៃ នេះឡើងថ្លៃឡើងថ្លៃឡើងថ្លៃ បាទថ្ងៃនេះបន្ទាប់ពីដល់ទីបានមេដៃទៅយើងចាប់ផ្ដើមនាំគ្នាធ្វើវីដេអូខ្លីៗបាទដើម្បីទុកជាអនុស្សាវរីយ៍ផងហើយចែករំលែកសារពាក់ព័ន្ធមួយសុខភាពជូនទៅដល់បងប្អូនឲ្យនាំគ្នាលេងកីឡាបាទ បាទសូមតាមញ៉ាំបងប្អូនទាំងអស់គ្នាដោយសារតែក្នុងពេលនេះគឺជាពេលដ៏ល្អមួយសម្រាប់ទាំងអស់គ្នាហើយចឹងឆ្លៀតលេងកីឡាណាមួយក៏បានដែលយើងស្រឡាញ់ចូលចិត្តមិនឲ្យយើងសុខភាពល្អ អូ Cambodia Cambodia យ៉ាយ៉ាយ៉ា អេគេ អូឃើញហើយឃើញហើយឃើញហើយបាទអាចារ្យអាចារ្យ នេះបាទសក់បើបាទ អូឃើញហើយបាទជាមួយខ្ញុំម្ដងជាមួយខ្ញុំម្ដងអោះ អ่าបាទ បើខ្ញុំខ្ញុំមើលឃើញទៅពីចកាយបងប្អូនឯងក៏មកទៅមកថត់ថត់ទៅឃើញមើល បាទអាយ៉ា នេះឥឡូវវាវារត់ចលនារត់ អាយ៉ាឃើញបាទអាយ៉ាអាយ៉ាបាទហើយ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  បាត់ទេបាទ មកហើយមកអូខេយកអូខេយកអូខេយក ហើយកំពុងសាររបស់បងសុំបន្តិចអាយ៉ាកែវកែវបាត់ អត់បាត់ ចោលបាត់មើលវា អសខេអសខេអូឆប់បាត់ហើយ អត់ទេបាត់ទៅវិញ អត់ទេខេអីអីលើនេះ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  ភាសាបងគាត់វាប៉ោងវាផាត់ផាត់បាទឃើញឃើញឈ្មោះហើយអត់ ឃើញឈ្មោះហើយបាទ ឆ្ងាញ់ហ่าខ្ញុំមិនដឹងយកអារម្មណ៍ថាពេលអត់ណាវាឆ្ងាញ់មិនក្រណាពេលបានបានរបស់ដែលគេជួយហ្នឹងអូចឹងគេថាក៏មើលងាយអ្នកក្រណាតែសុថៃកងខ្វះអំបែងទេបាទចឹងឆ្ងាញ់ហ่า បាទនេះនេះភាសាខ្ញុំចិត្តឲ្យ សង់នេះស្ទួតសតតែស្អីស្អាត ចូលចូលមួយចូលមួយចូលមួយបាទនេះអូបាទពិសេសហ៎បងប្អូនបាទឡើងញ៉ាំទៀតហើយអឺហើយហើយ វិញណា បងប្អូននេះជួបស្មាត់សខានេះស្មាត់សខាដល់ដល់បែកជើងនេះបាទបាទរៀនត្រៀតអីបាទត្រៀតអីបាទនេះស្មាត់សខាបាទជួបគ្នានៅទឹកដីពិសេសនោះបាទ រត់តែ បានតែ5គីឡូនេះហើយនេះទីហើយនេះទីហើយអឺចឹងបាត់ពីវិស័យបាល់ទះតែឥឡូវនេះសុខាបានចូលលើកីឡារត់ម្ដង បាទអញ្ចឹងដល់ទីបញ្ចប់ហើយបាទសូមអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូលើកទី1របស់ខ្ញុំដែលវែងជាងគេហើយកុំភ្លេចចុច share ផងបាទអញ្ចឹង voice over នេះគឺថាថ្មីតែម្ដងអរគុណបាទបាយបាយ។